Prefer Prime ឆ្នាំ 2023 ត្រូវបានតូយតាដាក់បង្ហាញជាផ្លូវការដែលបានមកជាមួយនឹងរចនាបថធំៗ ចេះរៀងសង្ហាទៅណាមកណាដឹងតែគ្រប់គ្នាច្រឡំជាមួយនឹង Highlander 024 មក Admin អត់បាននិយាយលេងទេ បើអត់ប្រាប់ថា Refer Prime ទេ កុំអីច្រឡំហៅថា Highlander Prime បាទរជ្ជជន Refer Prime ឆ្នាំ 2023 នេះគឺខុសពី Refer ឆ្នាំ 2023 ធម្មតាតែចង់ប្រាប់ថាការ design ជំនាញគ្នាទៅណាអត់ឆ្ងាយសោះ តែកំទាន់អាមាត់ប្រហែលជាគេញាត់របស់ល្អចូលទៅច្រើនជាងក៏អាចថាបាន Đói Refer Prime ឆ្នាំ 2023 មានកម្ពស់បាតឡាន 8.2 អ៊ីញ ឬ ស្មើនឹង 20 សង់ទីម៉ែត្រ មានប្រវែង កម្លាត កង់មុខ ទៅ កង់ក្រោយ 2.6 ម៉ែត្រ មានប្រវែង បណ្ដោយ 4.5 ម៉ែត្រ ប្រវែង ទទឹង 1.8 ម៉ែត្រ និងកម្ពស់ 1.7 ម៉ែត្រ ចំពោះ ម៉ាស៊ីន វិញ Refer Prime 023 នៅតែបន្ត ប្រើ ម៉ាស៊ីន សាំង ជាមួយនឹង ប្រព័ន្ធ Plug-in Hybrid ដែលអាចសាក់ អគុយ ផង ព្រមទាំង អាចចាក់ សាំង ផង ដោយបានប្រើប្រាស់ ម៉ាស៊ីន 2.5 លីត្រ មាន 4 សីឡាំង ហើយខ្ញុំសូមកាត់បន្តិច អ្នកនរគ្នា ខ្ញុំធ្លាប់លើកបងប្អូន មួយ ចំនួន តែងតែយល់ ច្រឡំ ជាមួយនឹង ចំនួន សីឡាំង ទៅ ជា ចំនួន ម៉ាស៊ីន ដូចជាម៉ាស៊ីន 4, ម៉ាស៊ីន 6 ឬក៏ ម៉ាស៊ីន 8 ជាដើមចឹងទៅ ការប៉ុតទៅគឺគ្រប់ concept line ទាំងអស់នៅជុំវិញពិភពលោក សម្រាប់ production car គឺគេបំពាក់ ម៉ាស៊ីន ចំនួន 1 នៅក្នុង line តែ 1 ឥឡូវមកវិភាគឲ្យសាមញ្ញ ជាមួយនឹងខ្ញុំ ប៉ះសិនបើ line 1 មាន ម៉ាស៊ីន 4 ឬ 6 ឬក៏ 8 បងប្អូនគិតលេងៗមើល ថាគេយក ម៉ាស៊ីន នោះ ទៅដាក់នៅទីតាំងណា ខ្លះ ហើយខ្ញុំប្រាប់នេះ មិនមាន បំណង អ្វី ក្រៅ ពី ចង់ ចែក ចម្លែក បងប្អូន អ្នកគ្រា នោះទេ អរគុណ ចឹង យើង ត្រឡប់ មក វិញ ចំពោះ Refer Prime ឆ្នាំ 2023 វា គ្មាន ការ ជំនួយ ពី Turbo ទេ ព្រោះ វា ជំនួស មក វិញ ដោយ បាន ប្រើ ប្រាស់ កម្លាំង ពី motor អគ្គិសនី តាម រយៈ ថាមពល អគុយ 18.1 kW ម៉ោង ដោយ ថាមពល នេះ ដំណើរការទៅកាន់កង់ 4 ឬក៏ប៉ុង 2 ធ្វើឲ្យវាអាចបង្កើតកម្លាំងសរុបបាន 360 ជាង រីឯកម្រិតរបស់ Refer Prime 023 អត់ស្ទើរច្រើនប៉ុន្មានទេ គឺមានតែកម្រិតដំបូង SE តម្លៃ 40,000 ដុល្លារ ជាង និងកម្រិតបន្ទាប់ HSE តម្លៃ 40,000 ស្តាង ជាតម្លៃ ចេញពីរោងចក្រ ចំណែកឯការស៊ីសាំងគឺបានបញ្ជាក់ចេញពី Toyota ផ្ទាល់គឺល្បាក់ 6 ទៅ 6 លីត្រ ជាងប៉ុណ្ណោះ សម្រាប់ចម្ងាយ 100 គីឡូម៉ែត្រ ហើយងាកមកបងប្អូនទាំងអស់គ្នាវិញ តើយល់យ៉ាងណាទៅលើរថយន្ត Refer Prime ឆ្នាំ 2023 នេះ កុំភ្លេចជួយបញ្ចេញមតិយោបល់ ខាងក្រោម មកខ្ញុំបានដឹក ម្នាក់ មួយ ផង ហើយអរគុណបងប្អូនទាំងអស់គ្នា សម្រាប់ការចំណាយពេលវេលា ដ៏មានតម្លៃ មកតាមដានឡានថ្មី ជាមួយនឹងខ្ញុំ ហើយសម្រាប់ការស្រឡាញ់ចូលចិត្តរបស់បងប្អូន កុំភ្លេចជួយចុច Subscribe នៅលើ YouTube Channel និង Follow Facebook Page របស់ Ivan Auto ដើម្បីជួបគ្នាជាមួយនឹងខ្ញុំ នឹងការចែករំលែករថយន្តជាច្រើនទៀតទៅក្នុងចក្រវាឡមួយនេះ អរគុណបងប្អូនទាំងអស់គ្នា ជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយ